តោះសួស្តីអ្នកនរគ្នាឥឡូវអនុញ្ញាតឲ្យខ្លួនឯងណែនាំតិចណាហ្នឹងហើយអញ្ចឹងបើសិនអ្នកទាំងអស់គ្នាអត់ស្គាល់ខ្ញុំទេខ្ញុំបាទពូសីហាហើយអឺដូចអ្នកទាំងអស់គ្នាដឹងអញ្ចឹងថាអវ៉ាន់ដែលខ្ញុំមានលក់តាំងពីថ្ងៃដំបូងដែលខ្ញុំចូលធ្វើការជាមួយនឹងមិត្តភក្តិរបស់ខ្ញុំផនសផារីមកបាទគឺថារាល់ប្រដាប់ឬមួយក៏ផលិតផលរបស់គាត់ទាំងអស់មិនថាផលិតផលថ្មីផលិតផលចាស់ទេបាទពូសីហាមានលក់ទាំងអស់ឈប់សុំណាពូសីហាមានលក់ហើយលក់នៅក្នុងតម្លៃពិសេសទៀតចឹងតាក់ទងជាមួយនឹងអវ៉ាន់របស់ពុកម៉ាក់ខ្ញុំផនសផារីមិនថា scrub ម៉ាស់មុខឬមួយក៏ spray បាញ់ក្នុងអីទេខ្ញុំមានទាំងអស់បញ្ជាក់ដល់អ្នកគ្នាខ្ញុំមានលក់រាយហើយនឹងមានលក់បោះដុំដូចគ្នាហើយអ្វីដែលកាន់តែពិសេសហើយចូលរួមអបអរខ្លួនឯងទៀតហ្នឹងខ្ញុំទទួលបានមួយ brand ទៀតហើយជាមួយនឹងម៉ាស់មុខរបស់ Braya តំចេញម៉ាស់ collagen ខ្ញុំហ៊ាននិយាយថាម៉ាស់នេះអ្នកទាំងអស់គ្នាបិទហើយទទួលបានអារម្មណ៍ប្លែកព្រោះសារចេះម៉ាស់នេះជាប្រភេទម៉ាស់ collagen ដែលវាតម្រូវជាមួយនឹងស្បែកមុខគ្រប់ស្បែកមុខទាំងអស់មិនថាងាយ sensitive រោ allergy អីទេម៉ាស់នេះអាចបិទបានអ្នកទាំងអស់គ្នាអាចបិទបានអញ្ចឹងអត់អត់អត់មានបញ្ហាអីទេអ្នកទាំងអស់គ្នាបើមិនជឿទេសាកមើលទៅអញ្ចឹងជាក់ស្ដែងបើអ្នកទាំងអស់គ្នាថាអូឥឡូវអត់ដឹងថាធ្វើមិនអីបងដើម្បីរកទិញស្រួលមកទិញពីខ្ញុំក៏បានទៅទិញហាងដែលខ្ញុំ mention នេះក៏បានដែរអ្នកទាំងអស់គ្នាអាចទៅរកទិញនៅ Skinnery Skin Dessert Goody Norm ទិញខ្ញុំក៏បានដែរទិញខ្ញុំខ្ញុំដឹកឲ្យហ្មងអញ្ចឹងអ្នកទាំងអស់គ្នាឬមួយក៏អាច chat ទៅទៅទៅ page Braya ក៏បានឈរទិញរាយពីខ្ញុំក៏បានដែរអត់បញ្ហាទិញពីកន្លែងណាក៏បានដែរព្រោះសារផលិតផលតែមួយទេអញ្ចឹងដើម្បីបានព័ត៌មានកាន់តែច្បាស់អ្នកទាំងអស់គ្នាអាច chat មកសួរនាំខ្ញុំផ្ទាល់បានឬមួយក៏មើល feedback ផ្សេងៗនៅក្នុង page របស់ Braya ក៏បានដែរអញ្ចឹងខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាថារបស់ best seller របស់ដែលខ្ញុំលក់ដាច់ហ្មងណាគឺ Scrub Pon Safari ហើយឥឡូវនេះចូលមកជាមួយនឹង Braya មួយទៀតហើយ អ្នកទាំងអស់គ្នាខ្ញុំភ្លេចប្រាប់ថាមានរបស់ពិសេសមួយទៀតដែលខ្ញុំនឹងមានលក់ក្នុងពេលឆាប់ៗនេះមានអវ៉ាន់បោះដុំដូចគ្នានោះគឺជាមួយនឹងកាហ្វេរៀងអ្នកដែលធ្លាប់ញ៉ាំកាហ្វេរៀងកាហ្វេដែលមាន collagen ហើយឆ្ងាញ់ស្រាលសទន់រសជាតិបែបប្រជាជនកម្ពុជាដឹងហើយគឺកាហ្វេរៀងអញ្ចឹងអ្នកទាំងអស់គ្នាកុំភ្លេចបើសិនចង់បាន chat មកពូសីហាមកពូសីហាមានតម្លៃពិសេសជូនអរគុណច្រើន bye bye ឥឡូវនេះយកអវ៉ាន់ឲ្យទៅកាន់ store សិន store ដែលខ្ញុំ mention ខាងលើហ្នឹងបាទចឹងអ្នកទាំងអស់គ្នាអាចទៅទិញនៅពួកគាត់ក៏បានមកទិញនៅខ្ញុំក៏បានដែរប៉ុន្តែបើទិញនៅពួកគាត់ល្អជាងដោយសារអីពួកគាត់មានលក់រាយដែរចឹងអ្នកទាំងអស់គ្នាអាចទៅទិញគាត់បានបើទិញខ្ញុំខ្ញុំមានតែប្រអប់ប្រអប់ទេណាតែបើទិញពួកគាត់ពួកគាត់មានលក់រាយដែរអរគុណច្រើន bye bye.